ប្រកាសអអំបុកនៅក្នុងឆ្នាំ ព្រះករណាជាអមចាស់ជីវលទ្ធបងព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះហឫទ័យស្ដេចយាងជាប្រជាធិបតីដ៏ខ្ពង់ខ្ពស់បំផុតនៅក្នុងព្រះរាជពិធីបុណ្យសំពះព្រះខែនិងអអំបុកត្រូវបានអតីតកាល ព្រះរាជពិធីបុណ្យសំពះព្រះខែនិងអអំបុកត្រូវបានអតីតព្រះមហាក្សត្រខ្មែរគ្រប់ចំនួនបន្តរហូតដល់ព្រះករណាជាអមចាស់ជីវលទ្ធបងព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រះអង្គគ្រប់បូជានិងប្រពលាងជារៀងរាល់ឆ្នាំក្នុងព្រះរាជសទ្ធាដ៏ជ្រះថ្លាដើម្បីថែរក្សានិងលើកតម្កើងព្រះរាជពិធីបុណ្យប្រពៃណីរបស់ជាតិយើងទាំងមូលនិងនាំមកនូវសិរីសួស្តីជ័យមង្គលដល់ ព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបសំពះព្រះខែនិងអអំបុកក្នុងឆ្នាំមីបានប្រព្រឹត្តទៅដោយមានកិច្ចដំណើរការយ៉ាងល្អត្រចះត្រចង់ក្រោមព្រះរាជាធិបតីដ៏ខ្ពង់ខ្ពស់បំផុតនៃព្រះករណាជាអមចាស់ជីវលទ្ធបងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតធ្វើឲ្យជ្រុំជាតិយើងគ្រប់ស្រទាប់មានសេចក្តីសោមនស្សរីករាយដោយឥតឧបមាពិសេសទៅទៀតព្រះរាជពិធីបុណ្យអុំទូកបណ្ដែ
ព្រះរាជកិច្ចការកម្ពុជានិងព្រះរាជកិច្ចការកម្ពុជានិងព្រះរាជកិច្ចការកម្ពុជានិងព្រះរាជពិធីបុណ្យខួបប្រសូតដ៏មហាមង្គលថ្លៃថ្លានៃអង្គព្រះករុណាព្រះបាទសម្តេចព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតធ្វើឲ្យប្រជាជាតិកម្ពុជាជាកូនចៅចៅទួតចងចាំចិន្តិតគ្មានថ្ងៃបំភ្លេចបានចំពោះព្រះ រាជគុណូបការៈដ៏ធំធេងមិនអាចគណនាបានរបស់ព្រះករុណាព្រះវររាជបិតាជាតិខ្មែរសម្តេចព្រះវររាជមាតាជាតិខ្មែរនិងព្រះករុណាព្រះមហាក្សត្រប្រុសប្រជាទានដ៏ជាតិមាតុភូមិនិងប្រជារាស្ត្រកម្ពុជាតាំងពីអតីតកាលជាពិសេសចាប់តាំងពីក្នុងសម័យសង្គមរាជនិយមដ៏រុងរឿងបន្តរហូតមកដល់សម័យបច្ចុប្បន្ន យើងនឹងអញ្ជើញចូលរួមក្នុងហែព្រះសកម្មភាពព្រះករណាជាអម្ចាស់ជីវលទ្ធបងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់ក្នុងឱកាសស្ដេចយាងប្រពៃពិធីបុណ្យប្រពៃណីជាតិដ៏វិសេសវិសាលក្នុងរាត្រីនេះមានសម្ដេចរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រសម្ដេចព្រះមហេសរានរោត្តមចក្រពង្សឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រ សម្ដេចនរោត្តមសិរីវុឌ្ឍឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងអ្នកម្នាងសម្ដេចជវីវាំងគង់សំអល់អឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងឯកឧត្តមគួយសុផលទេសរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការទូតអង្គក្រសួងព្រះបរមរាជវាំងព្រមទាំងព្រះរាជវង្សានុវង្សថ្នាក់ដឹកនាំនិងនិមន្តសពមន្ត្រីព្រះបរមរាជវាំង បន្ទាប់ពីព្រះករណាជាអម្ចាស់ជីវលទ្ធបងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតស្ដេចយាងថ្វាយគ្រឿងសក្ការៈបូជារួចមកអ្នកឧកញ៉ាភក្តីព្រះស្ដេចថេងគឹមគុណធម្មការនិងសាសនាព្រះបរមរាជវាំងបានតាំងនមស្ការព្រះរតនត្រ័យនិងថ្វាយដង្វាយដោយក្នុងព្រះពិធីបុណ្យដ៏មង្គលនេះមានរៀបចំគ្រឿងសក្ការៈបូជាផ្សេងៗមានទាំងដូរតន្ត្រីប្រគំថ្វាយនៅបទសាធុការក្លំជឺត ឆាបញ្ចុះលីអំទូទេពរំជួលទេពនិមិត្តទេពបន្ទុំអាយុយឺនយូរនិងបាត់កំសានសួនសួរជាដើមថ្វាយចំពោះព្រះរតនត្រ័យព្រះចង្គូមកែវដែលទ្រង់ព្រះសន្ធិទ្ធគង់នៅឋានភុជុងនៈព្រះពុទ្ធបាទស្ថិតនៅក្នុងស្ទឹងយូនអ្នកកបុរីព្រះចូឡាមុនីចេតិយព្រះស្ថិតនៅក្នុងឋានតាវតឹងព្រះចេតិយស្ថិតនៅឋានព្រហ្មលោក ព្រមទាំងសម្ដេចព្រះអមរន្ទ្រាទេវរាជសម្ដេចព្រះមហាព្រហ្មនិងទេវតាថារសាព្រះមហាស្វេតឆត្រជាដើម
ព្រះរាជពិធីនេះបានកំណត់ចូលពីថ្ងៃ14កើតខែកដិកឆ្នាំមីឆោស័កពុទ្ធសករាជ2516ត្រូវនៅថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2014ដរាបដល់ថ្ងៃ15កើតខែកដិកជាថ្ងៃពេញបូរមីព្រះច័ន្ទពេញវង្សព្រះករណាជាអម្ចាស់ជីវរតបងព្រះបាទសម្តេចព្រះបរមនាថព្រះចៅក្រុងកម្ពុជាធិបតីព្រះអង្គមានពរិសទ្ធិដ៏ប្រសើរជ្រះថ្លាក្រៃលែងនៅក្នុងព្រះពុទ្ធសាសនា ហើយបានត្រាស់បង្គាប់ឲ្យសម្តេចជីវវាំងគង់សំអល់ឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងរៀបចំគ្រឿងសក្ការៈមួយផ្នែកទៀតមានអំបុកចេកដូងដំឡូងត្រាវជាដើមសុតសឹងជាផលិតផលដំណាំក្នុងស្រុកនិងអុជទៀនធូបប្រទីបជ្វាលីបំភ្លឺប្រុងប្រៀតថ្វាយព្រះខែបូជាចំពោះព្រះបរមរូបព្រះសសបណ្ឌិតបរមពោធិសត្វដែលទ្រង់ សន្ធិទ្ធតាំងនៅក្នុងវងព្រះច័ន្ទសពថ្ងៃនេះព្រមទាំងព្រះបញ្ចវលីហកៈគ្រូព្រះអង្គទេវតាគ្រូព្រះអង្គតាមពរិយ៍បវេនីតាំងពីបុរាណកាលរៀងមកម្យ៉ាងទៀតព្រះពិធីបុណ្យនេះនៅបានបួងសួងចង់ដឹងអំពីឧតកៈធារាឬដំណើរទឹកភ្លៀងដែលទេវតាគ្រូព្រះអង្គពិសេសព្រះបញ្ចវលីហកៈជួយបង្អុលទឹកភ្លៀងឲ្យបានធ្លាក់ចុះ នៅលើប្រតិពីនៃព្រះរាជាណាចក្រកម្ពុជាទាំង25រាជធានីនិងខេត្តក្នុងឆ្នាំមមែសប្តាហ៍សៈពុទ្ធសករាជ2569ឆ្នាំក្រោយនេះថាតើរាជធានីនមដាខេត្តណាខ្លះមានភ្លៀងធ្លាក់ច្រើនជាងគេដោយសន្មតយកទៀនទាំង25ដើមតំណាងឲ្យរាជធានីនិងខេត្តទាំង25ក្នុងកិច្ចដំណើរការសម្រក់ទៀនសងចង់ដឹងអំពីទឹកភ្លៀង ធម្មការនិងសាសនាព្រះបរមរាជវាំងបានធ្វើការគុនគូកំណត់យកទៀនដោយរាប់ពីក្បាលនាគទៅកន្ទុយនាគក្នុងនោះទៀនទី1តំណាងឲ្យទឹកភ្លៀងខេត្តកណ្ដាលទៀនទី2តំណាងឲ្យទឹកភ្លៀងខេត្តកំពតទៀនទី3តំណាងឲ្យទឹកភ្លៀងខេត្តកំពង់ចាមទៀនទី6តំណាងឲ្យទឹកភ្លៀងខេត្តកំពង់ឆ្នាំងទៀនទី6 តំណាងឲ្យទឹកភ្លៀងខេត្តកែបទៀនទី8តំណាងឲ្យទឹកភ្លៀងខេត្តកោះកុងទៀនទី9តំណាងឲ្យទឹកភ្លៀងខេត្តក្រចេះទៀនទី10តំណាងឲ្យទឹកភ្លៀងខេត្តតាកែវទៀនទី11តំណាងឲ្យទឹកភ្លៀងខេត្តបាត់ដំបងទៀនទី12តំណាងឲ្យទឹកភ្លៀងខេត្តបន្ទាយមានជ័យទៀនទី13តំណាងឲ្យទឹកភ្លៀងខេត្តប៉ៃលិនទៀនទី14តំណាងឲ្យទឹកភ្លៀងខេត្តពោធិ៍សាត់ ទៀនទី15តំណាងឲ្យទឹកភ្លៀងខេត្តព្រៃវែងទៀនទី16តំណាងឲ្យទឹកភ្លៀងខេត្តព្រះវិហារទៀនទី17តំណាងឲ្យទឹកភ្លៀងរាជធានីភ្នំពេញទៀនទី18តំណាងឲ្យទឹកភ្លៀងខេត្តមណ្ឌលគិរីទៀនទី20តំណាងឲ្យទឹកភ្លៀងខេត្តរតនគិរីទៀនទី20តំណាងឲ្យទឹកភ្លៀងខេត្តស្វាយរៀង ទៀនទី21តំណាងឲ្យទឹកភ្លៀងខេត្តសៀមរាបទៀនទី22តំណាងឲ្យទឹកភ្លៀងខេត្តស្ទឹងត្រែងទៀនទី23តំណាងឲ្យទឹកភ្លៀងខេត្តព្រះសីហនុទៀនទី24តំណាងឲ្យទឹកភ្លៀងខេត្តឧត្តរមានជ័យនិងទៀនទី25តំណាងឲ្យទឹកភ្លៀងខេត្តត្បូងឃ្មុំចំពោះលទ្ធផលនៃការព្យាករណ៍ដំណើរទឹកភ្លៀងទាំង25រាជធានីនិងខេត្តនេះព្រះ ជ័យយាធិបតីកងកេនបាគូព្រះបរមរាជវាំងបានទូលថ្វាយនិងជម្រាបជូនដូចតទៅ សូមក្រាបថ្វាយបង្គំប្រកាសអាណាចិត្តអម្ចាស់ជីវិតដំណកលលើត្បូងជាទីគោរពនិងជាទីសក្ការៈដល់ពុទ្ធបរិស័ទសូមថ្វាយបង្គំនិងគោរពជម្រាបជូនសម្តេច
ដើមឆ្នាំមានទឹកភ្លៀងធ្លាក់តិចកណ្ដាលឆ្នាំមានទឹកភ្លៀងធ្លាក់មធ្យមនិងចុងឆ្នាំមានទឹកភ្លៀងធ្លាក់ច្រើនពីខែកំពតដើមឆ្នាំនិងកណ្ដាលឆ្នាំមានទឹកភ្លៀងធ្លាក់មធ្យមនិងចុងឆ្នាំមានទឹកភ្លៀងធ្លាក់ច្រើនដល់ពីខែកំពង់ចាមដើមឆ្នាំនិងកណ្ដាលឆ្នាំមានទឹកភ្លៀងធ្លាក់មធ្យមចុងឆ្នាំមានទឹកភ្លៀងធ្លាក់ច្រើនព្រះអង្គម្ចាស់អ្នកអង្គម្ចាស់អ្នកម្នាងឯកឧត្តមអ្នក
ពុទ្ធសករាជ2559ដោយទូលព្រះបង្គំបានក្រាបបង្គំទូលថ្វាយនិងគោរពជម្រាបជូនខាងលើសូមប្រកាសអំណាចឲ្យម្ចាស់ជីវិតតម្កល់លើត្បូងជាទីគោរពនិងជាទីសក្ការៈដល់គង់គោះបំផុតព្រះមេត្តាប្រោសជ្រាបជាពរដំណៀនដល់គង់គោះបំផុតក្រុមអងធូលីប្របាទសូមប្រះតេជះតម្កល់លើត្បូង លោកលោកស្រីប្រិយមិត្តទូរទស្សន៍អ្នកជំនាញជាទីមេត្រីនៅក្នុងរាត្រីដ៏មនោរម្យនៃព្រះពិធីបុណ្យអុំទូកបណ្ដែតប្រទីបសំពះព្រះខែនិងអមបុកក្នុងថ្ងៃទី2នេះគណៈកម្មាធិការជាតិរៀបចំបុណ្យជាតិនិងអន្តរជាតិបានប្រពៃឡើងនៅការបាញ់កំជ្រួចនៅក្នុងដងទន្លេសាបខាងមុខព្រះបរមរាជវាំងជាលើកទី2បន្ទាប់ពីព្រះពិធីសម្រាប់ទីនដើម្បីអបអរនិងញ៉ាំងឲ្យព្រះពិធីបុណ្យតាមប្រពៃណីជាតិ និងតាមគន្លងព្រះពុទ្ធសាសនាដ៏ថ្កើងថ្កាននៅយើងកាន់តែទទួលបាននៅភាពដ៏មហោឡារិកអធិកអធមទ្វេឡើងថែមទៀតតមកព្រះករណាជាអម្ចាស់ជីវលទ្ធបងព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រកម្ពុជាព្រមទាំងសម្តេចព្រះអង្គម្ចាស់អាដាមលោកជំទាវព្រះរាជវង្សានុវង្សនិងនិមឺនសពបុមន្ត្រីព្រះបរមរាជវាំងបានយាងអញ្ជើញសោយនិងអអំបុកទៅតាមប្រពៃណីទំនៀមទម្លាប់ដ៏ផុសផង់របស់ប្រជាជាតិខ្មែរយើង សូមទទួលថ្វាយនៅមហាព្រះកុសលដែលកើតឡើងពីព្រះសទ្ធាដ៏បរិសុទ្ធជ្រះថ្លារបស់ព្រះករណាជាអម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៅក្នុងព្រះពិធីបុណ្យថ្វាយចំពោះគុណបុណ្យព្រះរតនត្រ័យព្រះបារមីនៃព្រះសសៈបណ្ឌិតបរមពុទ្ធិស័តថ្វាយចំពោះទេវតាគ្រប់ព្រះអង្គដែលមានតេជៈឫទ្ធានុភាពស័ក្តិសិទ្ធិក្នុងលោកមានទេវតាថែរក្សាព្រះមហាស្វេតឆត្រជាដើមសូមជួយអភិបាលរក្សានិងប្រទាននៅព្រះ
ជួយត្រួតត្រងដល់ព្រះរាជាណាចក្រកម្ពុជានិងប្រជារាស្ត្រជើងបានជួយប្រទះតែសេចក្តីសុខសន្តិភាពត្រជាក់ត្រជុំចម្រុងចម្រើនក្នុងជីវភាពសង្គមនិងគ្រួសារសូមចាក់ផុតពីគ្រោះមហន្តរាយជំងឺដង្កាត់ផ្សេងៗជួយបងអល់ទឹកភ្លៀងឲ្យបានធ្លាក់ចុះគ្រប់គ្រាន់សមស្របតាមរដូវកាលនៅក្នុងរាជធានីនិងខេត្តទាំង23របស់ព្រះរាជាណាចក្រកម្ពុជានិងសូមកើតមាននៅផល្លានុផលគ្រប់ប្រភេទពិសេស ត្រូវពោតសំដាយនៅលង្ងជាដើមមានភាពសម្បូរហូរហៀរនៅក្នុងឆ្នាំក្រោយនេះ ថ្ងៃទី 6 ខែវិច្ឆិកាឆ្នាំ 2014 ដែលជាថ្ងៃទី 2 នៃព្រឹត្តិពិធីបុណ្យអំទូកបន្តប្រទីបអមបុក